បាទសូមជម្រាបសួរពុកម៉ែបងប្អូនជួបជាមួយ admin ឆាត្រកូលជាមួយនឹងសាច់គោបាទឆាវាមកបាទកុំឲ្យវាស្លោកខ្លាំងពេកបាទមកល្មមបានណាល្មមបានណាចឹងបានហូបឆ្ងាញ់បាទយើងដាក់វាស្លោកខ្លាំងពេកវាអត់ឆ្ងាញ់ទេពុកម៉ែបងប្អូនណាអត់ឆ្ងាញ់ទេអញ្ចឹងយើងធ្វើម៉េចកុំឲ្យស្លោកខ្លាំងល្មមបានណាល្មមបានបាទយើងបានប៉ុណ្ណឹងមករួចមកពេលទៀតហើយមានអីទេពុកម៉ែបងប្អូនយើងមានអត់លុយអត់កាក់ចឹងគឺបានមកហូបមួយមុខហ្នឹងបានណាឥឡូវរួចស្រេចហើយនេះបាទដាក់លើចានហើយបាទបានយកមកដាក់លើចានហើយឃើញទេដូចស្រស់បំប្រងគួរឲ្យចង់ហូបមែនតើបាទហ្នឹងរួចមកពេលទៀតហើយពុកម៉ែបងប្អូនហើយសម្រាប់យើងអ្នកមិនសូវមានខ្វះខាតយើងហូបប៉ុណ្ណឹងបានមកពេលតែមួយមុខហ្នឹងបានហើយមិនបាច់ច្រើនមុខទេជាមួយទឹកត្រីមួយមុខទៀតបានពីរមុខ